K01បើកឆាកសាខាថ្មីទៀតហើយនៅថ្ងៃទី3ខែមករាដើមឆ្នាំ2021នេះដែលនេះគឺជាវត្តមានសាខាថ្មីសន្លាងនៅដើមឆ្នាំថ្មីបន្ទាប់ពីក្នុងឆ្នាំ2020បើទោះជាមានហានិភ័យដោយកូវីដ-19ក៏បានដំណើរការបាន13សាខាដែលសុទ្ធតែសាខាធំៗ បន្ទាប់ពីប្រកាសដំឡើងថ្លៃវិនិយោគរហូតដល់30,000ដុល្លារសម្រាប់ការផ្ដាច់ខណ្ឌឬផ្ដាច់ខែគេក៏សម្គាល់ថាក្រុមហ៊ុន K01 បើកដំណើរការសាខាធំបានមួយហើយកាលពីថ្ងៃទី23ធ្នូក្នុងឆ្នាំ2021នេះសាខាមួយថ្មីត្រូវបានលេចមុខទៀតហើយនេះគឺជាសាខាធំទី2បន្ទាប់ពីក្រុមហ៊ុនដំឡើងថ្លៃទុនវិនិយោគនិងជាសាខាទី2សម្រាប់ឆ្នាំ2026យោងតាមការបញ្ជាក់របស់ក្រុមហ៊ុនសាខាដែលបើកក្បាលដំបូងគេក្នុង ដើមឆ្នាំថ្មីនេះAK7ជាជំរើសនៃសម្រាប់លោកអ្នកAK7នាំលោកអ្នកទៅកាន់ភាពជោគជ័យយ៉ាងពិតប្រាកដASKL ជាក្រុមហ៊ុននាំចូលគ្រឿងសម្អាងម៉ាក KKH និងផលិតផលសុទ្ធៗជាច្រើនផ្សេងទៀតមកពីកូរ៉េហើយបៃតងថែមផាយូឈីក៏មានរសជាតិថ្មីមួយទៀតគឺឡេនធីនយូទ័រសជាតិកាន់តែអស្ចារ្យសូភាស្គីនខែអាចទេពជាបានមុខមុនមុខយួម មុខអាចរុយនិងស្នាមផ្លែអាន់ទីតឡនមានលក់ឈុតមុខ24K Gold Fold លេលៀបខ្លួននិងបន្លៃធម្មជាតិម៉ាក់ភីស្គីនម៉ានុតគុតគងហុលផាមួងខ្មែរគ្រប់ប្រភេទចង់បានអាហារគ្មានជាតិគីមីផលិតផលខ្មែរផ្លែឈើស្រស់ស្រស់សូមចូលទៅកាន់ផេកសាធម្មជាតិ21បុណ្យផលិតផលធម្មជាតិអអនអឹមអ្នកឯកទេសព្យាបាលគ្រប់បញ្ហាស្បែកមុខបនសាបជាតិគីមីជួយចិញ្ចឹមនិងបំប៉នស្បែកមុខ ធ្វើឲ្យមុខសមមកថ្លារលោងគ្មានជើងវៃយោងតាមការបញ្ជារបស់ក្រុមហុនសាខាដែលបើកក្បាលដំបូងគេក្នុងដើមឆ្នាំថ្មីនេះគឺជាសាខាផ្ដាច់ខណ្ឌនៅទួតកោដោយពិធីសម្ពោធសាខាថ្មីនេះបីត្បិតតែមិនត្រូវបានធ្វើធំដុំ ដោយសារតែកូវីដ-19រាំងស្ទះតែក៏បង្ហាញពីសក្តានុពលមួយផងដែរបន្ទាប់ពីក្រុមហ៊ុនដំឡើងការវិនិយោគពី15,000ដុល្លារទៅ30,000ដុល្លារ សាខាផ្ដាច់ខណ្ឌទួលគោកដែលប្រកាសបង្ហាញរូបរាងនេះគឺជាការផ្ដាច់មុខដោយឈ្មោះសុកពិសីមានអត្តលេខ K1869 និងជាសាខាធំមួយនៅរាជធានីភ្នំពេញលោកខេសុនមួយបានបង្ហាញនៅការសាទរយ៉ាងខ្លាំងចំពោះម្ចាស់ដេប៉ូថ្មីៗដែលហ៊ានបោះទុនជាមួយក្រុមហ៊ុនក្នុងតម្លៃទុនវិនិយោគ30,000ដុល្លារក្រោយពេលក្រុមហ៊ុនដំឡើងថ្លៃតម្លៃនេះនឹងបន្តឈានឡើងដល់1,50,000ដុល្លារឬ60,000ដុល្លារបន្ទាប់ពីរកបានសាខាទី20អាចដំឡើងមុនសាខាទី20ហើយផលនៃការឡើងថ្លៃនេះគឺដោយសារតែការរីចចម្រើនរបស់ក្រុមហ៊ុននិងដើម្បីឲ្យម្ចាស់ដេប៉ូទាំងអស់ មើលឃើញពីសន្ទុះឈានឡើងនិងមានទឹកមាត់លេបនៅពេលតម្លៃផ្ដាច់តំបន់របស់ខ្លួនប្រែប្រួលការឡើងថ្លៃនេះក៏មានន័យថាដេប៉ូផ្ដាច់ខណ្ឌនិងផ្ដាច់ខែដែលដំណើរការស្រាប់មានតម្លៃឈានឡើងដែលអាចលក់ដេប៉ូរបស់ខ្លួនក្នុងតម្លៃដែលបានដំឡើងលោកខេសុនមួយបន្តថាការបើកសម្ពោធសាខានៅលើទឹកដីខណ្ឌទួលគោកនៅថ្ងៃទី3ខែមករាឆ្នាំ2021នេះគឺជាសញ្ញានៃការឈានឡើងដែលបង្ហាញយ៉ាងច្បាស់ថាបើទោះជាក្រុមហ៊ុនដំឡើង
ដែលបានបង្ហាញខ្លួនគឺសាខាថ្មីបន្តបន្ទាប់ក៏នឹងបង្ហាញខ្លួននៅដើមឆ្នាំ2020នេះផងដែរដូចជាថ្ងៃទី9ខែមករានៅតាខ្មៅថ្ងៃទី15មករានៅស្រុកខ្សាច់កណ្ដាលនិងសាខាថ្មីថ្មីជាច្រើនទៀតដែលសុទ្ធតែបានកុងត្រាក្រោយពេលក្រុមហ៊ុនដំឡើងថ្លៃ1គុណ1ពីរលោកបញ្ជាក់បន្ថែមថាកាលពីអំឡុងដើមខែវិច្ឆិកាឆ្នាំ2020អ្នកទិញសិទ្ធិប្រដាក់ខណ្ឌឬប្រដាក់ខេត ប្រាក់ទុនជាមួយក្រុមហ៊ុនត្រឹមតែ10,500ដុល្លារប៉ុណ្ណោះតែចាប់ពីខែធ្នូចុងឆ្នាំតម្លៃកើនមួយជាពីរខណៈដែលកញ្ចប់តូចបំផុតក៏ចាប់ពី10,000ដុល្លារឡើងខុសពីមុនគូបញ្ជាក់ផងដែរថាលោកខេសុនមួយក៏ទៅតែបង្អួតរថយន្តឡង់ក្រីសើសេរីទំនើបតម្លៃជាង150,000ដុល្លារកាលពីចុងឆ្នាំផងដែរបន្ថែមពីលើជោគជ័យនៅក្នុងមុខជំនួញនេះក្រុមហ៊ុនរបស់លោកក៏កម្រងនាំចូលផលិតផលគ្រឿងសម្អាងមកវាយលុកទីផ្សារបន្ថែមពីលើទ
ខែនិងខែគឺមិនត្រឹមតែឡើងបីម៉ឺនដុល្លារក្នុងពេលនេះទេក្នុងពេលអនាគតគឺអាចឡើងដល់មួយសាខាប្រាំម៉ឺនច្រើនជាងនេះអាស្រ័យទៅតាមទំហំឈិនឡើងនោះផងម្ចាស់សាខាទាំងអស់ក៏ទទួលបានអត្ថប្រយោជន៍ដូចគ្នាផងដែរទាំងអ្នកកាត់កញ្ចប់តម្លៃមួយម៉ឺនប្រាំពាន់ដុល្លារនិងបីម៉ឺនដុល្លារក្នុងពេលនេះ AK7ជាជំរឿនៃសម្រាប់លោកអ្នក AK7នាំលោកអ្នកទៅកាន់ភាពជោគជ័យយ៉ាងពិតប្រាកដ HSKL ជាក្រុមហ៊ុននាំចូលគ្រឿងសម្អាងម៉ាក KKH និងផលិតផលសុទ្ធៗជាច្រើនផ្សេងទៀតមកពីកូរ៉េហើយបន្តផែនការយូរជីក៏មានរសជាតិថ្មីមួយទៀតគឺ Black Hill Yogurt រសជាតិកាន់តែអស្ចារ្យ Sophia Skincare ឯកទេសព្យាបាលមុខមុនមុខយួម
មុខអាចរុយនិងស្នាមផ្លែអាន់គីតឡុនមានលក់ឈុតមុខ 24K Gold Phone លេលៀបខ្លួននិងបន្លៃធម្មជាតិម៉ាក Pay Skin ម៉ានុតគុតគងហលផាមួងខ្មែរគ្រប់ប្រភេទចង់បានអាហារគ្មានជាតិគីមីផលិតផលខ្មែរផ្លែឈើស្រស់ស្រស់សូមចូលទៅកាន់ Page ផ្សារធម្មជាតិ24ផលិតផលធម្មជាតិ ONM អ្នកឯកទេសព្យាបាលគ្រប់បញ្ហាស្បែកមុខបនសាបជាតិគីមីជួយចិញ្ចឹមនិងបំប៉នស្បែកមុខធ្វើឲ្យមុខសម៉ត់ថ្លារលោងក្មេងជាងវ័យ